Bang, hả? Bang, sao được bảy ba đấy? Ở đây. Vì
เซมาปูจีเป็นน้องในเราปรับการนาเป็นโตสมัยไทยพิซซ่าตั้งที่เป็นเรื่องกระโหนเราเป็นนี่คือยังบางเกินเลยอเมริกาปูจีรวมจุบุยเลยปฏิบัติปูจีปันพระเฮาตายจากโลกนี้แล้วก็ต้องปีเดียวปันปูจีอเมริกาปูจีเมียนกาปลอดเขาเดียวหนึ่งปฏิบัติหนึ่งปฏิบัติปูจีวิธีการปูจีในอย่างไรเด้การปฏิบัติปูจีจุดปูกระดมเป็นตัวที่คือการฝึกรุ่นเอาละอฝึกรุ่นเอาละอปฏิบัติเอาละอรักษากายรักษาวิญญาณรักษาจิตไปปานละอนึกโมท้ายที่ปฏิบัติปูจีที่ปูจีในอย่างไรไกรเนจะประสมาสัมพุทธตุปยิธาปองโมริโมบรึกโดยตีเกียร์โดยนาโดยยุสักในอย่างนากับเราก็ปองอัพตีเกียร์ถึงเรื่องตระยืนนึกนอกมาไว้ในเต้ปูจีรอปองเตปองจับเอาที่ยืนตรงนี้ที่ปุตบอลสัตว์เกียร์นั้นไอ้ปัดในทองโมระในปิดตูเงินเป็นปัจจัยของปองเขาบ้านในสมัยซับต่อครูเป็นอะไรยังบ้านในสมัยซับต่อครูเราจะปฏิบัติปิดตัดตามปิดตูเงินเป็นปัจจัยของปองมุกเยอะหรืออาจเลือกกำไรเอากำไรที่สมาสัมพุทธะคนที่จะบุคคลเวรคือจะบุคคลออกจากเวรของปฏิสัมพุทธหรือทองโมระออกจากทำไมปฏิบัติของกัดเลยบริวารสัตว์เอาที่ของพจน์เราในประเภทกลุ่มนี้โซอันโมตเนียที่ต่อไปที่ต่อโซที่บนดาวเบลเต้อยู่ในบทบาทสัตว์ไปที่ในสมาธิในโมปราตีนะส่วนเราพิจารณาเดส่วนเราพิจารณาเตียนนะปีบกเยอะนะปีบกหมาจะไปงานติดไม้ประหยัดแฉะโยงได้ทั้งหมดประหยัดแฉะให้ประหยัดตกดูเรียนแต่ดูนั้นดับรุตนาดูเยอะจากโลกเป็นอัตมาแทนเป็นออกเรียนแต่กระสูงมานั้นเป็นมานั้นมาสุปฏิบัติแฉะเลยได้ยังประหยัดประหยัดมวยมีเกียรติต่อประหยัดแฉะกับอารมณ์โยงเป็นบกนั้นจะเดียวมาปฏิเลยคือบุกเรียงครูอย่างนั้นสะอาดเจ้าคือบุกเตยโดยตัวต่อไปเยอะคุยเก๋เป็นในเจอน้ำเลยเจอเวดักไก่น้ำเลยไก่เวหอยดอกพูดเอาตรองหอยบัดไอบัดเนได้บัดไอเตี้ยบัดหมอท้ายกบเล็กนะกบเล็กดอกตะหาแต่จะลองบัดตะหาบัดจะบอกตะหาเนี่ยปันในมันเลยจะบุยโลมาบัดเล็กบัดหมอแต่บัดจะมองให้นะดอกพลูในตราบนกระโปรงเยอะไปโดยการปัดกับเยอะมานี้ทุกอย่างก็ต้องเอาไปไปนอนมาโยโยตอนปีบานดอกตะขาวเด็กโยใบดอกเท้าก็เยอะเบอร์ตะขาวก็เยอะแต่ตะขาวโยตะตาสมบัติใจก็หยุดดังผ่าตะขาวลุกปุกใจใจคือหยุดจะตกรักลงกาพิจารณาเบอร์ในตะขาวใจก็ดังผ่าจ้องปุกใจโจก็ตัดผ่าจอดผ่าปุกที่โจตัดการปฏิบัติสมาธิจะเอาอยู่บนตัดผ่าตรองจบอยู่หมดเป็นอะไรจอดโจแล้วก็ดูที่ราคาอยู่หมดเ
เป็นเจ็ดก็เป็นเจ้านักได้ที่เจ็ดแต่ถ้าเป็นยังปฏิบัติในอันดาเวียกลุ่มเรียนเอาไว้ปฏิบัติหนึ่งนะวิธีการทำนองการปลุกโกรธหนึ่งจัดประกอบยืนกับเอาเวียนเวทการที่ดัดได้เวียนการตามมาลึกเลิกหายดอกประกาศโจต่อบัญชาจอปกติโจดอกประกาศเจนก็บัญชาจอปกติเจนโดยปฏิบัตินี้จะไปยังในอยากไปใช้อาคลายโดยดีประโยชน์และผลกับอะไรบ้างประการปฏิบัติในสมาธิแต่จิตโกทบจะฟ้องกับพระพุทธศาสนาจะไปอบรมหัดบดในจัตวยืนจะเอาระวีระเวียตราเป็นการที่จะไปสัตว์ป่าจะทำความยืนบนสายเตะโดยไม่ต่างจะทำทางทางดาวบอลได้เกี่ยวกับบุคคลมหาดาวที่สองได้เกี่ยวกับสร้างที่สองมหาโดยอภิยมจัดสนองโดยอภิยมโดยจัดอภิยมสนองโดยจัดอภิยมสนองคอยคอยยืนเติมมือเจ็บเมื่อนักข่าวประกอบยืนไปดันต่อจอเจ็บก็ดันทางจอปูติเจ็บจอโจก็ดันทางจอปูติโจการปฏิบัติสมาธิเราเอาจัดจะเดินจอจัดโยนได้จีกรรมฐานที่ตั้งตกในจัดผู้จัดประกอบเยอะสนอไปพัฒนารองการปลุกโปร่งประกอบเยอะคือเด็กที่เรียนปฏิบัติตัวไปที่ปฏิบัติตัวปรางตีดอกตีสามสิบตีหรือกอบุเมาที่เรียนร้องไงหรือกอเป็นถึงเดย์อาจถูกเยอะทุกโปรมันจะตกเยอะป่าคือเด็กอาจทุกโปรมันจะตกเยอะป่าเกี่ยวกับเอาไว้กับไตรก็เอาไว้กับไตรคอยคนเยอะจะสัจจะโพเอาไว้ในการร้ายเอาไว้การลายเตยเอาไว้ในประมการร้ายเพราะประการนั้นเตยหรือในบรรล้อการเท้าเขาเอาจากล็อกผัดเตยหรือในบรรล้อกบชียีบกบเอารูปการลายทำบุญชีวิตตาเบียดขับงานประมาณต่อทำกับไงเรียกว่าใครบุญมาตายในบ้านพูดในอไว้พลังแต่ยังบุกเป็นในสิ่งใดอสำหรับพูดเรื่องการทำมาไทยโชคดีเยี่ยมปัจจุบันนี้ถ้าไปมีที่จิตตึ้งมาทำการปฏิบัติเอาปรุงใจ
ជាជាเป็นខ្មាំងពីខាងសត្វអាគ្រប់គ្រងទូចិត្តទៅកាប់បរិយានាំខុសស្ទេខ្សាជាខាងគេណាប្រាពុទ្ធខាងទេសំទេបរសុខខាងទុំមានសេចក្តីសុខប្រតិក្រោយពីសេចក្តីស្ងប់ឡើយគឺថ្ងៃនេះគឺការសាងសេចក្តីស្ងប់ហើយក៏ជាសេចក្តីសុខcủaក្រៃនៃរបស់យោគីវិចារទាំងឡាយទុកតែយើងបានទុកសុខចិត្តឲ្យអស់យ៉ាងណាដោយការស្រួលកាយដោយការស្រួលវិចារដោយការទុកចិត្តនៅក្នុងពេលនេះយកជាបរិយា ជាបច្ច័យក្នុងការបង្កើតនៅអសវៈទាំងឡាយទាំងពួងក្នុងទីបំផុតជួបព្រះសម្មាសម្ពុទ្ធអង្គណាមួយក៏បានដល់ព្រះនិព្វានរំលត់នៅសេចក្តីទុក្ខទាំងពួងសុខទុក្ខកាយក៏ប្រាំហើយរបស់នេះទៅតាមធម្មជាតិមិនប្រទុកមិនផ្ដេកផ្ដួលពេលណាដែលយើងគិតតែចោលចេញចូលកាយរបស់យើងនឹងល្អជាបច្ច័យរួចចាក់ទុកគ្រប់អង្គគ្រប់គ្នាសូមអនុមោទនាជាបន្តទៀតផងសូមពលកម្មវិធីជួបទៅលោកម្ចាស់ដើម្បីនាំពុទ្ធបរិស័ទសមាធិដល់ដូចជាសិលនិងបាស្ដាប់នៅព្រះបរិត្តនិងបាស្ដាប់នៅព្រះសទ្ធំធម្មិកថាទៅតទៅសូមអនុមោទនាបសុជេអស់លោកស្រីសម្រាប់តាបាសបាសិកាពិស្ដារដើម្បីនៅសមាធិនៅទីពិសេសដូចតទៅកាសញ្ញយ៉ាងផន្តេវិសងរខណតាយៈទេសារនេនសាហៈបញ្ចសីលានិយាចាទុតិយំបញ្ញាយ៉ាងផន្តេវិសងរខណតាយៈទេសារនេនសាហៈបញ្ចសីលានិយាចាតតិយំបញ្ញាយ៉ាងផន្តេវិសងរខណតាយៈទេសារនេនសាហៈបញ្ចសីលានិយាចាសូមកាត់ពីអង្គគ្រូគ្រប់ព្រះអង្គអនាគតចាស់គ្រប់ព្រះអង្គអ្នកមោតាសាពុទ្ធិមេតោអរហតោសម្មាសម្ពុទ្ធិសាអ្នកមោតាសាពុទ្ធិមេតោអរហតោសម្មាសម្ពុទ្ធិសាអ្នកមោ
สุเตยังเปปุตตังสารนังเกจหามิสุเตยังเปปหอตังสารนังเกจหามิสุเตยังเปธรรมังสารนังเกจหามิสุเตยังเปสังฆังสารนังเกจหามิสุเตยังเปสังฆังสารนังเกจหามิตาเตยังเปปุตตังสารนังเกจหามิตาเตยังเปปุตตังสารนังเกจหามิตาเตยังเปปหอตังสารนังเกจหามิตาเตยังเปธรรมังสารนังเกจหามิตาเตยังเปสังฆังสารนังเกจหามิตาเตยังเปสังฆังสารนังเกจหามิเตสารนังเกหะนังตะเรปตตาอัมเตอัตตาเตปาตาเวระเปติสัพพะปะเตงสัพพะติยามิปัญญาเตปาตาเวระมะนิสักขาปะเตงสัมมาติยามิอัตตเตติยเนียเวระเมติสักขาปะเตงสัมมาติยามิอัตตเนียติยเนียเวระมะนิสักขาปะเตงสัมมาติยามิอัตเตโสปัจจหาจาราเวระเมติสักขาปะเตงสัมมาติยามิอัมเมโสปัจจหาจาราเวระมะนิสักขาปะเตงสัมมาติยามิปุสาเวทิยเวระเมติสักขาปะเตงสัมมาติยามิปุสาเวทิยเวระเมติสักขาปะเตงสัมมาติยามิโสราเมระยะมัยยะปะมาเจตหานาเวระเมติสักขาปะเตงสัมมาติยามิโสราเมระยะมัยยะปะมาเจตหานาเวระมะนิสักขาปะเตงสัมมาติยามิอิมานิปัญจสักขาปะเตนิสาทุกังกัตวาอัปปมาเตเตนิจกาลังสมาระเขตาเตอาเมพันเตเลนะสกตังยวนเตสิเลนะโภเกสัมปะติยสิเลนะปุตังยวนเตตัสมาสิลังวิสาเตยะเยสาธุสาธุสาธุโตอานาบายงเปรกาลนาเปรอาไว้ ให้ขนมประกฏประทอประสังเจียมจาสมประกฏประสังเจียมจาอัตโตโนดอกยงประกาศนาปฏิเดชจิปิรุปฏิเตโปเชียยึดวิจีจำพวกพระประดับอำนาจในคนอุตตะบูชีลาตับไปจัดกองเลยถูกต่อลงไพ่เวลากันนะอา
ปัญญาตั้งกบูเชียมหาภูเก็ตบูเชียประสานเพียงพบตรตราตกอันโมตเดสมัตตาจักรวาเลโตอัตราเกชันโตเทวตาสัทธามังโมเดเรจัตตะสนันโตจักขโมกจังเทวดาทั้งหลายกายพัดนึกน้อมจักรวาลทั้งหลายกายจงเป็นเดียรามวัดไอรัสมัยหาตัวบะไอเดโตวิเจมอกประจุเนียน้อมดีนิโจดับเนประปทองจะพออายเอาตัวนักแปลนเตรียมระบอบประอาณาวรณเยียนจิตดังในนักปราอุกาสะเวปะเตปะเรเตียหายะสัพพสัมปติสัพเยสัพพโตขะสัพพพายะสัพพโรกะวิเดียสายะปรัตตังปรูจะนังกัลลังยมการณาทรงนมัสการกราบไหว้บุคคลประกาศนาชื่อมจักกรุปะองค์จุติกรุปการะทรงอารัตเนียนิมนต์สำราญเอาพระบรมเชียร์เจยนแดงโกลดาบใบในกาเปียบัญเชียนวิปัตทั้งหลายทั้งปวงดาบใบดางสำราญในสมบัติกรุยางดาบใบยังตกยังไผยังเราตะมาเอาวิญญาณปัตตะอุกาสะพระปรัตตังอารัตนังกะรามิ Rồi, nhiều nhiều rồi thầy họ tỏ đọc con từng lần được cái đẹp nên đọc đi được nấu để diện một cây để ti giọt máu cả việc thì bùi kia nấu để ti cao tập đẹp tí nấu trặc giọt vừa là ai dưới từ cuộc chân nghề ranh chỉ đi đại diện một miền Trung Quốc bỏ cùng so một kỳ kỷ niệm cả này một ngôi bản trật lâm lâu ăn được trật tham gia tham dự nhất nông cây được làm cao cái xã cũng là mục trong nhiều có cây hót lâu thì cầm phí cộng một kịch có thực học đi mùi những ngày từ rồi những mùi kia được kinh phạt cho bao ăn tất cả mùi tía cái mùi kia tóc mùi tàu tàu cho họ này tay kia ta chẳng chơi tàu mùi kia một tim còn tay một tim mùi của cru tổ đám lâu trắng và từ đây còn nhiều ít từ cuộc để mà những chuyện kia để họ một con đi nguyên một con trắng đậm công ác mô tị ai đến các tập phó tay hiện ca hiện về đi chúng ta phải thay tùy đề đây nhiều mắt cùng tinh cho mà hai cùng tay thì không mà tiền lý ở ta là o bồi vô cần đất đọc tiếp cần đất táo hai bên đi nhiều mắt mà tay nhiều việc ở đây sẽ là họ cần đây mà thề về đây nhiều mắt và hai khả năng thật nhiều nó làm ngọc tỏ làm nó thầy trước đóគឺទឹកតែញោមយើងអត់ថ្ងៃតែពេលយើងញោមណោះយើងហើយពេលនោះបានប្រាប់ទៀតញោមពោលចាទៀតរត់ទៅថៃទៀតយើងจะក្លាញោមដាក់អនុមោទនីយៈមោតសៈវិវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតសៈវិវៈតោสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมพุทธัสสะสัมพุทเทอัคควิสัญจเวียเตสัญจสังหัสสกิปัญดิดามิวิเศษสาอะหังสัมพุทเทปัญจปัญญาสัญเตียสัสสะสหาสานินามิวิเศษสาอะหังสัมพุทเทกะโวตรสเตอันสหาสเกวิสติสัตสหาสานินามิวิเศษสาอะหังเตสังคัมมัญจะสังขัญยมัตตารานุเพียเวนหันตวาสาเพอปัตเจเวอเนจาอัน
เสสัตตาเจยังเทวมโนสานังกิโยหาตุปาราจิตาเมรเสนาอภิกันตาสมันตาเวียตติโยจเนียอเทฐานาเวทยังเตตวานิจาโคมาเพเวียเพเวสังสรันตาเตปัญญาของวิสาอิสาทานังเหตุตายจะสุขายจะเปิดจะใจจังรัตตังเวลานักเหตุยัตตาโพธิยโมเดวังวิจิโยหาวิจิยาติจิยังยังจะเดอปาราจิตปาตังเกเสเสปัตมิปาคาเรอภิเตกีอาจาปัตตาปมาตุกิเสนาควาตังสุเมียงกะเดียงสุขเพียตังสหติตังสุขนาสมาตาจตยาทังเวียจากัมมังปเตียเขนังปเตียเขนังมโนกัมมังปนัยทีเตปเตียเขนังเนรพันตัดเทปะเตียเขเจเนียงกวลตุพุงโจเมียนตอนเนรัพันสัพพุทเพียนุเพียเวทเนียตอยอานุเพียในพระปฏกิปัญญาราพระอังสัมปทวเมียสัพพสังเพียนุเพียเวทเนียตอยอานุเพียในพระสังตึงปุงสเตียต่อไปสัพกาลสัพเพเนียสาธุสาธุสาธุคณะสงฆ์เราเป็นนิมนต์บุญจักทรงเลือกเลยทำวิสัยทำไปในรัตดีปรุงคณะสงฆ์ของเรามนทำจะเพิ่มเกียรติและความมีเจตนาที่กล้าตัวปีต่อส่งประกาศสติมีได้สตินี้อัดประดายโนสระให้นะยังจอบกรรมวิธียังปฏิสิทธิ์ปฏิสันประวิธีปฏินึกไปจุ่มหายก็โยมาประกอบตุกนองตีดีจำกระดับบานปฏิภาษาปฏิบัติอะไรตีมุ้ยตัดอัดหอตัดให้ตัดทุกหลักเดียนจังว่ายังปฏิบัติเกินหนึ่งสนาวแช่ตั้งเวียนทุกหลักตัวใจนั้นสับใส่เราเลยยังอัดปฏิบัติกลางแต่ยังจอบกรรมวิธีการปฏิบัตินั้นปฏิบัติเราเรียนไปโยมมาดอกเตี้ยในโยมมาดอกก่อนต้องมาลงตีนี้โบจุดปุ๊บโบกี้จุดปุ๊บประสมาสามคนต้องออกเรียนนะอยากได้อัดเรียนปฏิก็เข้าไปนั้นอาจการมาการแต่ได้ปฏิบัติที่มวยเกย์ยังไงส่งโอเคจูบกรรมวิธีแต่โบจ่าตะวันตกตีประเมียจะโลกังเหตุเตยสหัมปเตยกตัญจะลีอันหินบารังอาญาจัตหังสัมเตยพระสัตตาตาระจังกะเจียตเตกาเตเสสัพพมังอนุกรรมเปิดนังปัจ
ยังมัดเชសូមអនុមោទនាស្ដាប់ធម្មវិសេសទេសនាពិសាកបូជាបានគ្រប់គ្នាសូមអនុមោទនាឧកាសារតនំធម្មទេសនំករោថាแต่นำอารหัตตังธรรมังเกณฑ์ปัจจยาสโสสังปเตปัญญาอัปปมัตตังวิเจตนาអ្នកដែលជឿធម៌ព្រះអរហន្តហើយធនដល់ប្រត្រាទីព្រះនិព្វានទាំងមិនប្រមាទតែខាតស្ទានធ្វើអ្វីក៏មានការពិចារណាជាអ្នកស្ដាប់ធម៌ដល់គ្រប់ល្អមិនធ្វើមត់កមិនពោចចាមិនធ្វើរំខានពេលស្ដាប់ទេសនាតែបានបញ្ញាលើថ្លាឲ្យពិតសូមពុទ្ធបរិស័ទអ្នកស្កាត់រកធម៌ប្រងស្ដាប់ដល់ល្អទុកជាគំនិតទុកជាមេរៀនសម្រាប់ជីវិតកុំឲ្យងងឹតរហូតមរណាសូមអនុមោទនាអ្នកមោតស្សៈគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតស្សៈគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតស្សៈគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមត្ថរតនតយសវន្តិមីសូមលឹកហត្ថាទាំងពីរប្រណំបង្គំចំចំពោះដល់អង្គសម្ពុទ្ធោទ្រង់មានប្រកបថានាគោវិរោរងរឿងរយដំព្រមទាំងព្រះធម៌ដែលជ្រាលជ្រៅទុកដោយសម្ពោយ៉ាងធាតុធំសម្រាប់ទេស័ព្ទបានសុខំទំសូមទង្គមដោយសេរតាខ្ញុំសូមអរក្រាបអភិវឌ្ឍព្រះសង្ឃគ្រប់ជាន់ក្នុងលោកកាដែលជាស្រែបំដ៏អស្ចារ្យនៃអ្នកប្រាថ្នារាល់ប្រាំតែគុណជាអ្នកមាសិកានៃត្រៃរតនាទាំងប៉ុន្មានទុកសោករូបភ័យដើម្បីមានសូមបានសិក្សាគ្រប់ពេលនេះសូមពុទ្ធបរិស័ទទាំងឡាយមេត្តាថ្វាយវាយស្ដាប់ព្រះសទ្ធម្មាធម្មទឹកសម្ដែងថ្លាថ្លែងពរនីជនមានសទ្ធារួចចាក់ទុកហើយតតិយពីកិច្ចបើបទបាសកានិងអាយតនយថាសង្ខេបបែបផ្លេនេះទៅក៏នឹងបានឱកាសលើព្រះធម៌មកសម្ដែងចែកយាតសន្តានបានជាទីសម្ដាប់នៅក្នុងកិច្ចកម្មវិធីបន់វិសាខបូជាតែប្រពឡើងនៅក្នុងវត្តអរិស្មីហៅទូតឯកក្រុងបាត់ដំបងនិងខេត្តបាត់ដំបងដែលស្ថិតនៅក្នុងតិថីប្រកបដោយអ្នកខត្តរកដំក្រៃបិទញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបបានបដិបត្តិនៅក្នុងធម្មានុធម្មបដិបត្តិដែលជាគោលធម៌នៃការបដិបត្តិនៅក្នុងព្រះពុទ្ធសាសនាហើយក៏បានឱកាសពីព្រះអង្គគ្រូខន្តិរៈរាំងសីព្រះបិតាសង្ឃមិនលើដោយព្រះអង្គគ្រូសូត្រទាំងពីរព្រះអង្គមិនលើដោយប្រកាសណាដែលជាព្រះទេនារានុត្តរៈគ្រប់ព្រះអង្គនៅក្នុងវត្តអនុគ្រោះបានសម្ដែងទធោដើម្បីជាកិច្ចការតបស្នងញ៉ាំងសទ្ធាទឹកចិត្តរបស់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបឲ្យបានតាំងមាំនៅក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គជាព្រះបិតាវិវត្តដាក់របស់ពុទ្ធមាមិកជនគ្រប់រូបមិនថាមនុស្សឬទេវតាឲ្យតែជាអ្នកមានសទ្ធាមានសិលមានបញ្ញាសត្វតែជាកូនរបស់ព្រះសម្មាសម្ពុទ្ធគ្រាន់តែយើងទាំងអស់គ្នាបានមកបដិបត្តិនៅក្នុងព្រះសាសនារបស់ព្រះមានវិភាកនេះគឺមានភ័ព្វមានសំណាងជាលៀបយានតរិយៈត្រង់ដែលយើងមានសទ្ធាជឿជាក់ចំពោះគុណរបស់ព្រះសម្មាសម្ពុទ្ធដែលឈ្មោះថាជាតថាគតពោធិសទ្ធាតែជឿចំពោះការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធថ្ងៃនេះជាថ្ងៃខួបកំណើតរបស់ព្រះសាស្តា
ก็ជាថ្ងៃខួបនៃការបរិនិព្វានរបស់ព្រះអង្គហើយក៏ជាថ្ងៃរំលឹកគុណដ៏ក្រៃលែងដែលសត្វទាំងឡាយមិនអាចបំភ្លេចបានគឺគុណត្រង់ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ជាព្រះពុទ្ធនៅក្នុងលោកដែលយ៉ាងភាពងងឹតគឺអវិជ្ជាឲ្យបានភ្លឺឲ្យបានឃើញនៅលោកនេះប្រកបទៅដោយពន្លឺភ្លឺស្វាងគឺព្រះសទ្ធម្មនេះឯងដូច្នេះបានជានៅក្នុងថ្ងៃនេះនឹងលើកពោលគោព្រោះតេតួងនឹងបន់ពិសាកបោជានេះព្រះអង្គគ្រូយុស័ក្តិយុត្តតោឡុងស៊ីតាព្រះអង្គគ្រូសូស្ដាំវត្តឯរិស្មេហតុតឯកបានរៀបរាប់អំពីខាងដើមតេតួងក្នុងពុទ្ធជាវិស័យអភិសេកព្រះពុទ្ធរូបអង្គថ្មីដែលបានអង្កល់ទុកនៅខាងលិចនៃញាតិយោបានស្ដាប់បានឮបានដឹងអស់ហើយអំពីប្រវត្តិរឿងរ៉ាវតាំងពីព្រះអង្គបដិសន្ធិរហូតព្រះអង្គបានត្រាស់ដឹងរហូតដល់អង្គបរិនិព្វានគឺទាំងថ្ងៃទាំងខែកាលបរិច្ឆេទនៃការប្រសូតនៃការត្រាស់ដឹងនិងបរិនិព្វានញាតិញោមសុទ្ធតែបានដឹងបានឮបានចាំព្រោះនេះជាថ្ងៃកំណើតជាថ្ងៃត្រាស់ដឹងក៏ជាថ្ងៃនៃបរិនិព្វានជាថ្ងៃកើតជាថ្ងៃដែលយើងបានជោគជ័យនៅក្នុងជីវិតជាថ្ងៃដែលយើងត្រូវទទួលនៅមរណៈគឺសេចក្តីស្លាប់ដូចនឹងព្រះសម្មាសម្ពុទ្ធនឹងខុសអំពីយើងទាំងអស់គ្នាដែរជាពុទ្ធមានកជនដែរមានកើតមានចាស់មានឈឺមានស្លាប់បញ្ចុំទៅដោយនាមធម៌និងរូបធម៌គ្រប់គ្នាទាំងអស់មានទាំងពុទ្ធបរិស័ទទាំងឡាយដូច្នេះបានជាព្រះអង្គគ្រូព្រះបិតាសង្ឃនៅក្នុងវត្តអង្គគ្រូសូត្រវិញស្ដាប់បានប្រឹងប្រែងផ្នែកបំពេញបុណ្យកុសលដោយជាពុទ្ធរូបបូជាចំពោះគុណរបស់ព្រះសម្មាសម្ពុទ្ធដែលជាឧទេសកចេតដីព្រោះពុទ្ធចេតដីនេះមាន4ដែលសំខាន់ដែលយើងត្រូវដឹងត្រូវយល់ត្រូវជឿជាក់ចំពោះចេតដីរបស់ព្រះសម្មាសម្ពុទ្ធដែលមាន4យ៉ាងទី1ឧទេសកចេតដីគឺបានដល់ព្រះពុទ្ធបដិមាដែលតំណាងស្នងអស់របស់ព្រះនិព្វានដែលព្រះអង្គទ្រង់បរិនិព្វានជាង2560ចូល69ពេញស្អែកហើយដែលត្រូវបរិនិព្វានកន្លងទៅអញ្ចឹងយើងនៅមានព្រះពុទ្ធបដិមានេះជាតំណាងស្នងរបស់ព្រះនិព្វានយើងបានបូជាចំពោះគុណរបស់ព្រះអង្គបូជាចំពោះព្រះសម្មាសម្ពុទ្ធបូជាចំពោះព្រះពុទ្ធបដិមាឈ្មោះថាជាឧទេសកចេតដីគូគោរពគូបូជាដែលព្រះនាមភាពព្រះអង្គសម្ដែងអំពីការបំពេញបារមីរបស់សត្វលោកដែលមានឈ្មោះថាជាពោធិសត្វនេះគឺជាអ្នកជាប់ជំពាក់ទៅដោយការត្រាស់ដឹងនៅក្នុងអត្ថកថាក៏ដូចគ្នានៅក្នុងដីកាទាំងឡាយក៏ដូចគ្នាដែលរៀបរាប់អំពីពាក្យថាពោធិសត្វដែលជាអ្នកជាប់ទៅដោយការត្រាស់ដឹងនេះមាន3ទី1បានដល់សម្ពញ្ញូពោធិសត្វគឺជាព្រះពោធិសត្វដែលបំពេញអភិនិហាបារមីដើម្បីបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធទី2ឈ្មោះថាជាបច្ចេកពោធិសត្វគឺជាព្រះពោធិសត្វដែលបំពេញអភិនិហាបារមីដើម្បីបានត្រាស់ដឹងជាព្រះបច្ចេកពុទ្ធទី3សាវកពោធិសត្វគឺជាព្រះពោធិសត្វដើម្បីបំពេញអភិនិហាបារមីដើម្បីបានត្រាស់ដឹងជាសាវករបស់ព្រះសម្មាសម្ពុទ្ធដូចជាព្រះសិរីបុត្រព្រះមោគលានជាដើមនឹងឈ្មោះថាជាពោធិសត្វនៅក្នុងពោធិសត្វទាំង3អង្គនេះទី1សម្ពញ្ញូពោធិសត្វដែលជាព្រះពោធិសត្វដែលបំពេញអភិនិហាបារមីដើម្បីបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធមាន3យ៉ាងក្នុងសម្ពញ្ញូពោធិសត្វដែលជាអ្នកស្វែងរកនៅធម៌ដើម្បីបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធមាន3យ៉ាងទី1គឺឧខតិតញ្ញូពោធិសត្វគឺជាព្រះបរមពោធិសត្វដែលបរិបូរទៅដោយបញ្ញាដែលយើងហៅថាបញ្ញាធិដ្ឋជាអ្នកក្រាស់ទៅដោយបញ្ញា
ក្រាស់ដោយបញ្ញាគឺព្រះអង្គបំពេញអភិនិហាបារមីរាប់ចាប់តាំងអំពីការជាកនៃព្រះពុទ្ធអង្គណាមួយរាប់ចាប់តាំងពីការជាកមកយើងរាប់រយៈកាលនៃការបំពេញអភិនិហាបារមីនោះ4អសង្ខ័យនិងវិស័យកាត់ទៅបានប្រាក់ជាព្រះសម្មាសម្ពុទ្ធដែលឈ្មោះថាជាឧបភេតិតញ្ញូពោធិតិស័កទី2ឈ្មោះថាវិបច្ចចេតញ្ញូពោធិស័កគឺជាព្រះពោធិសត្វដែលក្រាស់ទៅដោយសទ្ធាហៅថាសទ្ធាធិកគឺជាបុគ្គលដែលក្រាស់ទៅដោយសទ្ធាហ្នឹងគឺបំពេញអភិនិហាបារមីរាប់ចាប់តាំងពីការជាកនៃព្រះពុទ្ធអង្គណាមួយត្រូវបំពេញអភិនិហាបារមីនឹងចំនួន8អសង្ខ័យនិងវិស័យកាត់ចឹងនឹងទី2ដែលឈ្មោះថាវិបច្ចេតញ្ញូពោធិស័កទី3នៃយៈពោធិស័កគឺជាព្រះពោធិសត្វដែលបរិបូរណ៍ទៅដោយវិរិយាសេចក្តីជាយាមហៅថាវិរិយាធិកអ្នកមានសេចក្តីជាយាមប្រឹងប្រែងខ្នះខ្នែងដើម្បីបំពេញពុទ្ធការកធម៌ដើម្បីបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធរាប់ចាប់តាំងពីការទទួលជាកមកត្រូវបំពេញអភិនិហាបារមីចំនួន16អសង្ខ័យនិងវិស័យកាប់ទៅបានត្រាស់ជាព្រះសម្មាសម្ពុទ្ធអញ្ចឹងយើងមើលលក្ខណៈរបស់ព្រះពោធិសត្វនៅក្នុងសម្បយុពោធិសត្វទាំង3នេះទាំងឧបេតតញ្ញូពោធិសត្វដីទាំងវិបច្ចេតញ្ញូពោធិសត្វដីទាំងនិយៈពោធិសត្វដី3អង្គហ្នឹងមានបញ្ញាធិកសទ្ធាធិកនិងវិរិយធិកចឹងការបំពេញបារមីរបស់ព្រះអង្គតាប់តាំងពីការជាកមកមានលក្ខណៈខុសគ្នាត្រង់ថាបញ្ញាកសាងបារមីតែ4អសង្ខ័យវិស័យកាត់ទេប៉ុន្តែបុគ្គលដែលបរិបូរណ៍ទៅដោយសទ្ធាជាសទ្ធាទឹកហ្នឹងគឺបំពេញអភិនិហាបារមីគុណនឹង2ចឹង8អសង្ខ័យនិងវិស័យកាត់ចំណែកវិរិយធិកបរិស័ទទី3នេះគឺបំពេញអភិនិហាបារមីដល់16អសង្ខ័យនិងវិស័យកាត់ទៅបានត្រាស់ជាព្រះសម្មាសម្ពុទ្ធចឹងយើងមើលព្រះសាមេត្រីត្រាស់ពេលក្រោយនេះជាបុគ្គលដែលបរិបូរណ៍ទៅដោយវិរិយាធិកសេចក្តីព្យាយាមត្រូវបំពេញអភិនិហាបារមីរាប់ចាប់តាំងពីព្រះពុទ្ធព្រះអង្គសរិណតៈជាកមកក្នុងកំណើតនៃសង្ឃព្រានសង្ឃសច្ចៈពុទ្ធដែលលះបង់រាជសម្បត្តិមកជួបនឹងព្រះពុទ្ធសរិណតៈហ្នឹងគឺត្រូវបំពេញអភិនិហាបារមីមក16សង្ខ័យនៃសង្ឃទៅបានត្រាស់ជាព្រះសម្មាសម្ពុទ្ធនឹងគឺជាការបំពេញពុទ្ធការកធម៌ចុះទម្រាំបានត្រាស់ជាពុទ្ធមួយអង្គយូរអង្វែងចឹងជាពោជាគុណរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានត្រាស់ដឹងឡើងនៅក្នុងលោកដោយពុទ្ធការកធម៌ការបំពេញដើម្បីបានត្រាស់ជាពុទ្ធនោះគឺបានដល់ពោធិបត្តិយធម៌32ប្រការមានសតបដ្ឋាន4សមាបទាន4អធិបាល4ឥន្ទ្រី5ពលៈ5ពោធិង្គៈ7និងមគ្គអង្គ8ប្រការនេះ32ប្រការនេះជាពុទ្ធការកធម៌ដែលគ្រប់ពុទ្ធគ្រប់ព្រះអង្គដែលបំពេញអភិនិហាបារមីមកបានត្រាស់ជាពុទ្ធនឹងគឺក្រៃលែងដែលសត្វលោកទាំងឡាយធ្វើបានដោយកម្រងចឹងយើងបានបូជាគុណរបស់ព្រះរាមាភិពុទ្ធកចេតិយឬក៏ទេសកចេតិយយើងបូជាចំពោះព្រះសម្មាសម្ពុទ្ធបដិមាកសាងពុទ្ធរូបនេះសាងព្រះអង្គឡើងដើម្បីជាទីគោរពសក្ការៈបូជានៃគណិរជនទាំងឡាយនឹងឈ្មោះថាជាឧទេសកចេតិយទី2ឈ្មោះថាបរិភោគចេតិយបានដល់ប្រពោធិព្រឹកដែលជាទីកន្លែងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនៅក្រោមពោធិព្រឹកពីដើមជាសាលព្រឹកឬក៏ជាដើមពោដើមត្រីដើមអីផ្សេងៗទៅប៉ុន្តែនៅពេលដែលដើមឈើហ្នឹងបានជាទីអាស្រ័យនៃព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងឡើងคล้ายទៅជាពោធិព្រឹកដូចជាព្រះអង្គបានត្រាស់ដឹងនៅក្នុងឧទ្យានលំពិនីបតសោតក្នុងឧទ្យានលំពិនីតែត្រាស់ដឹងនៅក្នុងក្រុង
ក្រុងណាកិច្ចក៏អីញោមក្រុងអីញោមក្រុងឧរវេនឹងឧរវេគឺជាកន្លែងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងនៃអង្គរិទ្ធិពាននៅក្នុងក្រុងកុសិនារាដែលជាកន្លែងអង្គរិទ្ធិពានអញ្ចឹងយើងជាពុទ្ធបរិស័ទយើងដឹងអំពីគុណលោបការៈរបស់លោកគ្រូថាប្រភេទទៀតទៅចិត្តដល់នឹងហើយយើងបានបូជាចំពោះគុណរបស់ព្រះអង្គនេះវិសាខបូជារំលឹកដល់ថ្ងៃដែលព្រះអង្គបានប្រសូតព្រះអង្គបានត្រាស់ដឹងព្រះអង្គបរិនិព្វានយើងបូជាចំពោះគុណរបស់ព្រះសម្មាសម្ពុទ្ធបើថាព្រះសម្មាសម្ពុទ្ធព្រះអង្គប្រសូតឡើងនៅក្នុងលោកនេះដែលព្រះនិព្វានព្រះអង្គសម្ដែងថាឯកៈបកលោភិកវេលោកេឧបច្ចមានណោឧបច្ចតិពាក្យពុជនៈហេតាយៈពហុជនៈសុខាយៈលោកកម្មបាយៈអដ្ឋាយៈហេតាយៈសុខាយៈទេវមនុស្សានੰកតមោឯកៈបកលោតថាកតោអរហង្គសម្មាសម្ពុទ្ធោមនាភិក្ខុទាំងឡាយបុគ្គលឯកការកាត់ឡើងក្នុងលោកក៏រមែងកាត់ឡើងដើម្បីជាគុណដល់ជនច្រើនដើម្បីសេចក្តីសុខដល់ជនច្រើនដើម្បីអនុគ្រោះដល់លោកសត្វលោកទាំងឡាយដើម្បីប្រយោជន៍និងដើម្បីជាគុណជាតិដើម្បីសេចក្តីសុខដល់ទេវតានិងមនុស្សទាំងឡាយបុគ្គលឯកនោះគឺជានរណាគឺអរហង្គសម្មាសម្ពុទ្ធឯកគឺតថាគតដែលជាព្រះអរហន្តជាបុគ្គលឯកនៅក្នុងលោកនេះចឹងព្រះអង្គកើតឡើងនៅក្នុងលោកបដិស្ថានឡើងនៅក្នុងលោកឧបត្តិឡើងនៅក្នុងលោកគឺព្រះអង្គនាំប្រយោជន៍នាំសេចក្តីសុខដើម្បីអនុគ្រោះឲ្យសត្វលោកបានសេចក្តីសុខសេចក្តីចម្រើនព្រះអង្គមានសត្វតោបការៈសម្បទាមានឧបការៈគ្រប់ត្រៃលែងដល់សត្វទាំងឡាយគូគោរពគូបូជានៃទេវតានិងមនុស្សទាំងឡាយដែលយើងត្រូវគោរពបូជារាល់ឆ្នាំពមៀកបូជាក៏ដោយវិសាខបូជាក៏ដោយនឹងយើងគិតពីបងធំប៉ុន្តែក្នុងជីវិតយើងប្រចាំថ្ងៃត្រូវមានពុទ្ធគុណនឹងមកជាទីពឹងទីរលឹកក្នុងគណៈពេលសម្រានក៏ដោយចិត្តសម្រានក៏ដោយក៏ត្រូវមានពុទ្ធគុណនឹងឯងជាទីពឹងទីរលឹកដើម្បីបានជាទីពឹងនៅក្នុងសន្តានចិត្តរបស់យើងដែលជាពុទ្ធបរិស័ទនេះតែយើងបានបូជាក្នុងថ្ងៃវិសាខបូជាដែលជាថ្ងៃដែលព្រះអង្គប្រសូតថ្ងៃព្រះអង្គត្រាស់ដឹងថ្ងៃព្រះអង្គបរិនិព្វានជាគុណជាតិដែលឲ្យពុទ្ធបរិស័ទឲ្យបានសេចក្តីសុខដែលយើងបានបូជាប៉ុន្តែក្នុងការបូជារបស់យើងនេះសំខាន់ពីរដែលយើងត្រូវដឹងទី1អមិសបូជាដូចជាផ្កាភ្ញីដែលរៀបរាប់ខាងដើមដែលលោកគ្រូសូត្រស្ដាប់បានរៀបរាប់ខាងដើមដែលញាតិញោមបានឃើញការបូជាផ្កាភ្ញីទាំងអស់នេះសុទ្ធតែជាអមិសបូជាបដិបត្តិនៅក្នុងកិច្ចនៃការបូជាព្រះសម្មាសម្ពុទ្ធដោយគ្រឿងសក្ការៈទាំងឡាយមានការភ្ញីជាដើមដូចជាវរណៈទេវបុត្រចេះមើលក្រៃលែងប៉ុណ្ណាទៅក្រមផ្កាចាប់តាំងពីព្រះអង្គបដិសន្ធិរហូតដល់ព្រះអង្គប្រសូតក៏មិនទាន់រួចព្រះអង្គបានត្រាស់ដឹងក៏មិនទាន់រួចព្រះអង្គសម្ដែងធម្មចក្រក៏មិនទាន់រួចសម្ដែងយៈកបរិហាក៏ក្រមមិនទាន់រួចរហូតដល់ព្រះអង្គបរិនិព្វានទៅក្រមនឹងមិនទាន់រួចរាល់បរិបូរណ៍ទេក្រមក្រៃលែងនេះយកមើលតាំងពីព្រះអង្គបដិសន្ធិណាហើយរហូតដល់ព្រះអង្គបរិនិព្វាន80ឆ្នាំគ្រាន់តែក្រមផ្កាក្រៃលែងប៉ុណ្ណាយើងក្រមអត់រួចនឹងវរណៈទេវបុត្រហើយនៅពេលដែលព្រះអង្គបរិនិព្វានមានបំណងយកការអីទៅបូជាចំពោះព្រះសម្មាសម្ពុទ្ធប៉ុន្តែចូលអរូបទេវតាទាំងឡាយក្នុងសានកោតចក្រវាលមកប្រជុំគ្នាចឹងទៅមិនអាចចូលទៅបូជាដោយផ្ទាល់បានទេអធិដ្ឋាននៅក្នុងចិត្តយកការឯងបូជាឯកតអាកាសគ្រប់ការហ្នឹងទេវតាទាំងឡាយក៏បូជាដែរនៅក្នុងសមុទ្រក៏សិតតែជាការបណ្ដាចក្រវាលការគំនួរត្រឹមបាជង្គង់គ្រាន់តែបូជាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបរិនិព្វានអញ្ចឹងយើងបូជាក្នុងថ្ងៃនេះមិនស្មើនឹងទេវតាដែលបូជាចំពោះព្រះសម្មាសម្ពុទ្ធទេគុណរបស់ព្រះអង្គក្រៃលែងណាស់ដែលយើងបានបូជាក្នុងពេលនេះប៉ុន្តែព្រះនិព្វានព្រះអង្គអត់សរសើរអំពីការបូជានៅគ្រឿងសក្ការៈទាំងឡាយនេះចំពោះតថាគតទេទោះបីបូជាការត្រឹមបាជង្គង់ក៏ដោយព្រះអង្គសម្ដែងជាមួយនឹងព្រះអានន្ទអ្នកខោអនន្តៈអេតាវតា
តថាគតោសកតោវាហោតិរុគតោវាមានតោវាពោជិតោវាអបច្ចតោវានឹងគឺព្រះមេព្រះអង្គសម្ដែងថាមនាអនន្តតថាគតមិនឈ្មោះថាបរិស័ទទាំងឡាយនឹងឯងធ្វើសក្ការៈគោរពបូជាធ្វើសេចក្តីរាប់អានធ្វើការថ្វាយបង្គំធ្វើសេចក្តីកោតក្រែងមានដោយហេតុមានប្រមាណប៉ុណ្ណេះឡើយហេតុមានប្រមាណប៉ុណ្ណេះព្រះអង្គចង់សម្ដែងថាសូម្បីតែបូជាផ្កាមើលកដាប់ចក្រវាលត្រឹមក្បាលចំពោះហ្នឹងទេវតាប្រអិនប្រព្រំបូជាក៏ប៉ុណ្ណឹងតថាគតប្រាប់ថាមិនមែនតថាគតសរសើរទេមិនឈ្មោះថាជាការបូជារបស់អ្នកទាំងឡាយនេះចំពោះព្រះតថាគតទេអង្គសម្ដែងបែបនេះគឺព្រះអង្គដើម្បីអនុគ្រោះដោយប្រយោជន៍ពីរយ៉ាងទី1ដើម្បីអនុគ្រោះដល់បរិស័ទទាំងឡាយជំនាន់ក្រោយក្នុងការបដិបត្តិធម៌កុំឲ្យផ្ដោតសំខាន់ទៅលើការបូជានៅអមិសបូជាពេកគឺត្រូវមកបដិបត្តិនៅក្នុងធម្មមាធម្មបដិបត្តិគោរពចម្រើនបុណ្យចម្រើនកម្មដ្ឋានចម្រើនចិត្តអប់រំសមាធិបាញ់មិញហ្នឹងគឺជាគ្រឿងអប់រំចិត្តក្រៃលែងណាស់ក្នុងមួយគណៈចិត្តនៃការមានសមាធិចិត្តគឺក្រៃលែងមិនអាចជារលាបានទេញោមចឹងក្រៃលែងណាចឹងព្រះអង្គសរសើរអំពីការបដិបត្តិនៅធម៌មិនមែនជាការសរសើរនៅការបដិបត្តិដោយអមិសពុទ្ធបដិបត្តិទេណាញោមប៉ុន្តែយើងនៅតែគោរពបូជាចំពោះមិនថាអត់ផលទេណាការបូជាផ្កាយចំពោះព្រះសម្មាសម្ពុទ្ធនៅតែមានផលប៉ុន្តែមិនអាចរួចចាកទុកដោយការបូជានៅអមិសបូជានឹងបានទេព្រោះសេចក្តីទុកនេះមិនមែនត្រឹមតែយើងបូជាប៉ុណ្ណឹងហើយថាអាចរួចទុកបានទេគឺមកបដិបត្តិនៅក្នុងធម្មមានឬធម្មបដិបាទចម្រើនបុណ្យចម្រើនកុសលប្រយោជន៍ទី2គឺដើម្បីការតាំងនៅជូននៃព្រះសាសនារបស់ព្រះតថាគតកណាបុគ្គលញាតិញោមដែលបូជាដោយធម្មមានឬធម្មបដិបត្តិជាហេតុឲ្យសាសនានេះតាំងនៅដោយសារញោមចម្រើនបុណ្យមានបញ្ញាឃើញបុណ្យជាច្បាស់ដែលការចម្រើននៅបុណ្យកុសលរបស់ខ្លួនឯងតាមរយៈការបដិបត្តិធម៌ឲ្យឃើញអំពីសភាវៈជាទិជាទិនិងមរណៈសូម្បីតែព្រះសម្មាសម្ពុទ្ធបានប្រាជ្ញពុទ្ធហើយក៏ព្រះអង្គនៅតែមានជាទិនិងមរណៈជាធម្មតាចឹងបដិបត្តិឲ្យឃើញអំពីសេចក្តីទុក្ខនៅក្នុងសង្សារវដ្តដែលយើងគួរនឿយណាយគួរលះបង់មិនត្រូវប្រកាន់មិនត្រូវពួងហែងទេណាលះបង់ចោលមកបដិបត្តិនៅក្នុងជីវិតនេះដើម្បីចេញចាកអំពីសេចក្តីទុក្ខនៅក្នុងសង្សារវដ្តនេះឯណាសូមអនុមោទនាបណ្ឌិតញោមយូរទៀតខ្លាចញោមហើយអង្គគ្រូឲ្យតាម20នាទីតាមចង់ទេសនាទៅភ្លឺក៏ទេសបានអីណាញោមឲ្យតែមានញោមស្ដាប់បាទទេសនាទៅភ្លឺបានអត់ចុកទៅកិច្ចអត់ចុកតែចិត្តជើងទេតែបើស្ដាប់5នាទីមិនទាន់ទេចុកហើយមកយកជាស្រ័យយកយកនេះណាចឹងញោមបណ្ឌិតចាស់ដើម្បីបានជាគោលបដិបត្តិក្នុងជីវិតប្រចាំថ្ងៃយើងចម្រើនបុណ្យឲ្យខ្លួនឯងរឿយឲ្យបានបុណ្យនឹងឯងជាទីពិតបុណ្យនឹងឯងជាទីរលឹកសម្រាប់ជីវិតយើងគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាចឹងធម្មិកថាសម្ដែងថ្លាថ្លែងទៅខ្ញុំព្រះដាក្នុងកម្មវិធីបុណ្យវិសាខបូជាតិថីថ្ងៃសុក្រ15កើតឆ្នាំខែវិសាខឆ្នាំមមីអត្តស័កពុទ្ធសករាជ2569និងឈានចូល2570ក្នុងថ្ងៃស្អែកសូមអានិសង្ឃទាំងឡាយបុណ្យកុសលទាំងឡាយដែលខ្ញុំបានខ្ញុំករុណាអាភិបបានប្រកេញហើយតាំងពីអតីតកាលរហូតដល់បច្ចុប្បន្ននេះសូមបុណ្យកុសលទាំងឡាយនេះប្រកេនករុណាគ្រប់ព្រះអង្គជាពិសេសព្រះអង្គគ្រូខន្តិរៈរាំងសីព្រះបិតាសង្ឃព្រះអង្គគ្រូសូត្រស្ដាំឆ្វេងព្រះរាជគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទចាគណៈកម្មការគ្រប់រូបសូមបានជាចំណែកជាបដិស័យប្រកបដោយសេចក្តីសុខនិងរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអាចារ្យសង្ឃទេទាំងមត្តតារិកធัวទេសនាទីក្លាប់នៃក្នុងករណីអាភិបរយៈកាល25នាទីនៅវរៈឱកាសនេះក៏សន្មតចាប់ឲ្យសង្ខេបបែបផ្លេចតែប៉ុណ្ណឹងឯងអេវ៉ាំងសាធុសាពុទ្ធេយោកលិតោតោសាពន្តោកម្ម
កិយោ ตุสาวสังโฆธรรมตุตังยัมมังพระบูชีปฐมเทศนาคือสรุปទាំងអស់មានចំនួន50,000រៀលទាំងតុងជើងប្រកាសណាជាម្ចាស់គ្រប់ព្រះអង្គរួមទាំងពុទ្ធបរិស័ទចិត្តថ្លាដើម្បី55,000ហើយថែម5,000ទៀតទាំង55,000 សូមចែកចាត់ថ្លាទាំងអស់គ្នាដើម្បីដែលធម្មបូជាដែលប្រកបតយើងបានសម្ដាប់តទៅដែរนะโมตัสสะวิเกเวตาอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะยะจะธรรมยะเยจะธรรมเมียอนันจะอาภัยโจปันนาจะเยธรรมเมียอหังวันเดียมิสาเปียเตียตุตันนังวัตตาโนธรรมเตียนังอาสุเวะขยาเตกาเลเรธรรมโบจีในยืนยงประกาศนาทั้งหลายปาโบเจียถวายหายดอยปลอไปตรงจัดมอตอเรกอนังเตียต้องใจตรงคนใดเจ้าขอลาในตังโคมอกตรอตรองกงไปอาคงเอาออกเตยหรืออาตเวะเพียเกลือจงแปะน้องตันดาพุทธบริษัททั้งหลายบางบริจาคใจครบจังคนมาต่อเติอนาคตผมเอาบานตั้งพระตรงเยียมเลี้ยงในไตรและตรงบานตราเพื่อสัพพะโยพระองค์เจ้าครูเลิกพบจังไปจำลองสัตว์โลกจากพัดโลกไกลดังเลิกสมเปิดใหม่เจ้าพระนับเปียนอตรงอันโมตนีเจ้าไปยวัตถุหัตถ์ทวิตติเกมหลังตัวเองปัจเจกปรพยุทธะบปโลมจักโดยจุฬายังประกาศนางชุมอตปตัดการบูชีพระเทศนาเรียนจำนวน55,000เรียนจงลงจักของพระพระในปัจจัยทั้งหลายบุญเรียนเจริญมันบัต56,000จงลงจักของพระพระในปัจจัยบุญเรียนเจริญมันบัตนาธนักเลี้ยงเรียนอภิริยะทุกประการจิตวิจารณ์พระในปัจจัยบุญธรรมยาสาการบูโตประการโตมีมนต์เรียมีโยมกับแทนกรบหกกับไม่โยมนี่เลยแบบมีแต่มาแทนตัวใดกรบหกกับเบิร์ดกับไปเปิดเป็นทางกับต่อมาตกหนักประโบกีกับโทดอกไงอิสระประโบกีอ้อโยมปาสกาโยนขวีกับแทนกับกรบหกกับเบิร์ดโตอาโมตนียังรูปยวัตถุประจำนวน60,000
nâu lòng đại ở bậc trong cặp này sông của bà ngã và luôn tục đắc đập bay riêng chặt chẽ từng hành và sống thăm thăm trong ngày ai to đến tận ngày nào các bạn đã chặt bị ngày ai tận chất học tập lớn tiếp tục đặt và ông tu trả cá lô chặt chẽ chẳng hành và kênh để sống trong ở nhiệt độ một bờ sạt trục trục ở càng chật chật lá cây cỏ một đĩa trục đĩa sâu ạ một đĩa tiệt tiệt đam mê thìจะทำสมาธิกับคนเรียนปรัชญาเป็นเจ็ด rồi vôเป็นตบมือtiếtโซมาโมตนี เนี่ยครูดลสุภาก็แทบตบมือติดจังจังกับมือแล้วโซมาโมตนี สาธุ ติดยึดหลัง ให้โยมมาทานที่ไหนคงมาเรียน phần đất các dâu là chọn hai cái tham sạc người già tất cả rồi đó trong ba một cái tăng tự thực thảo và kiện sự tiền cả về việc kẹt trong tham tàu và cùng với nhà để mình kết còn tập nông phố đọc được cả hai thì để ai đặt tiền tàu và cùng với tay và cùng tàu được tàu việc gặp mặt tàu và mọi tết cây nhạc cá tàu hai chỉ tiền cả để mình nung còn là mẹ cả tàu nó phải biết thì nhạc cả hai rì sập bài ทุกประสงค์เป็นอาชีพจักรโดดแจงบทบาทตาบาตบาตการอ๋อจัดลาในบริษัทโมเจียพยาบาลที่จอมการที่จูนนบิดาบิดาตัวสายของมันยึดเอาไว้ยังรุกรุกเตะนะจิตยังโมเยียเตยนางเอาโตสกตาตเยียตยาโตกาปตาจนะโตกาตเยียปตาจนะเพเยียสาวกาปตาจนิสาวกาหามโตสาเปไปปาเลนเอาทำทั้งหลายจงปวงได้เอาให้ในใส่ไกรตกสอบไอเจียสาบันใส่ไกรตกไปมาเต้าให้ในภัยสองไอเจียสาบันไปเตยได้เต้าให้ในใส่ไกรสองสองไอเจียสาบันใส่ไกรสาวเตยหาปัตเตเตียนเกียรติหายังกันจะกสาวกรรมมังกาตาเปียงเกริยังกัตกายเยนนาเวียจาบันสาติตะเสสกตังกตังเยสัตตาสัญญนาอัตถเยจะสัตตาอสัญญนากตังปัญญพลังไมหังสาเปเพียกิภวันตเตเยตังกตังสวิติตังดันนังปัญญพลังไมเยเยจะตาธรรมเจียนันตเตเวียกันตวานเวตยงสาเปโลกันเยสัตตาจีวันตาหาระเหตุขาดันดัญญาโหจะนังสาเปลพันตกะเจตัสสะเตนะโมตเตทุโมตเนียมหาโกสาทุนะโมตเนรุจจะตกดาวเป็นตะเพียนกรุบพระอังกรุบเนียเตอทุ เราติดเกียรติโยมะเป็นมวยลูกโตสดามในขอบคุณเกิดความตึกกายจ้าสไตล์เราทำมีกระทาในตรงเกิดมหาปตาเราประสาบูเทียนนี้ในโยมเยียนทุกคนตัดตัวตะไอผ่านเกิดดูตะดาวเรียกกองเติมในบ้านบูยีที่เป็นประเทศศาสนาพระมหากษัตริย์ในบ้านตะครองที่เป็นตัวท้ายตำนานการที่จะทำตัวไปทุกคนใจเราบอกโอ้คือเกิดจากเรื่องนี้โบไปเกียรติแปลงกลับภูมิเลยต้องฟังไปซอกของกาไปโยมเยียนตรงใจจังคงกับฟังสำหรับบอกโอ้คือย้อนก็ที่ได้เรื่องนะเป็นการการเป็นการประตูไทยยังเป็นการการสำหรับเรื่องมีปัญหาบอกโอ้ตัวปีของผมไก่น้ำแต่ได้เป็นโอ้กันโยมะสำหรับโอ้ไอ้เด็กโยมะสำหรับจุกตีดุใบตัวนั้นสำหรับกระเจยตัวนั้นสำหรับเป็นการหลายเด็กโยมเมียนตึกเมียนไอเมียนปีเมียนไอต่อ
ចង់សង្ឃឹមឲ្យគឺបេសកកម្មជុំទី8នៃបន្តវត្តយើងណាសម្រាប់ហើយសាលាគាត់ក្រុមហ្នឹងក៏ទៀតដែរគាត់ក្រោយចូលឆ្នាំហើយគឺយើងធ្វើឲ្យសង្ឃឹមរបស់គោលគឺជារបស់យើងតែកំពុងតែនៅទូមុខណាបេសកកម្មរបស់វត្តយើងខ្ញុំគាត់ឲ្យគ្រូបន្តឲ្យទៀត សូមអនុមោទនាកម្មវិធីបន្តមកទៀតជាកិច្ចចុងក្រោយគឺសូមអញ្ជើញញោមញាតិពុទ្ធបរិស័ទបានលើកគ្រឿងសក្ការៈលើកទាំងជើងពៀនណាទៅប្រតិសិនព្រះវិហារ3ជុំដើរតិចៗបានណាបាទដើរច្រើនពេកខ្លាចដើរទៅកំពុងទៀនណាកំពុងទៀនយ៉ាងទៅអនិកដៃអនិកជើងឈឺអាត្មាណាដៃទៀតជើងញោមឈឺអាត្មាជើងចោះហើយចូលទៅព្រះវិហារណាអ្នកដែលអត់មានអាចយកទៀននៅខាងចិត្តហ្នឹងកាន់ដើរដង្ហែជាមួយគេបានណាចង់ឲ្យហែហ្នឹងគឺខ្លាចបងមួយបងញោមដែលទៅតែមកហ្នឹងអត់បានបតិសិនព្រះវិហារចឹងក៏កិច្ចខាងចុងខាងក្រោយហ្នឹងបតិសិនព្រះវិហារ3ជុំបន្តមកទៀតគឺនាំយកគ្រឿងសក្ការៈហ្នឹងយកមករៀបនៅខាងមុខពុទ្ធបដិមារៀបហើយចាំចំណាំខ្លួនឯងផងចាំកដិតមកចាំយកវត្តបដាទឹកស្រះតែជួយណាជួយទាំងអស់គ្នាណាអត់ទេបញ្ចូល MP3 ជាងាយទៅដែលប្រទីបនៅនេះច្រើនណាខ្លាចអ្នកដែលអត់មានអីនេះនៅនេះនៅខាងមុខនេះមានចូលមយោណាចូលមយោកាន់យកហែទៅហែជុំវិញវិហារហើយកាន់ប្រយ័ត្នរយៈដៃនេះទាំង2ជួរក៏បាន3ជួរក៏បានដែរកាន់ប្រយ័ត្នប្រយែងណាប្រយ័ត្នឆេះគេប្រយ័ត្នឆេះឯងឆេះគេឆេះឯងមិនអីបើឆេះគេនេះគេមុខយើងដាក់ដែរចូលទៅប្រតិសិនព្រះវិហារไปជ្រុំហើយនៅហើយចាំអត្រាទៅចូលអភិស្រីពីនេះទៅណាទៅមកណាហើយទៅមកសម្រាប់នេះមកយើងជិតទុកអភិទានពីមុខនេះខាងមុខនេះទៅឲ្យវាថតទៅរៀបចំអភិទានណាគេមកគេមកអំភោសូមអនុមោទនាអរគុណដល់ទាំងអស់គ្នាណាសូមធម៌ទាំងអស់គ្នាដើម្បីប្រមូលផ្ដុំនៅអារម្មណ៍របស់យើងដែលយើងបាននាំនៅគ្រូសក្ការៈគោរពបូជាថ្វាយចំពោះដល់ព្រះដ៏មានពធាសូមអត់សារផាជារៀបរួលយ៉ាងបំផុតសូមថ្វាយបង្គំព្រះសារៀបគៀននោះទៅនេះរៀបតាមនេះទៅទុកកដាលនេះមកទឹមនេះទុកឲ្យគេអង្គុយថតនេះគេយកមកណារៀបតាមហ្នឹងគេគៀននេះគេគៀននឹងទេវតាត្រង់ការទេសនាប្រតៃស័ព្ទចង់ឲ្យដើរផ្លូវកាន់មានគេត្រកាលអាចកំចាត់តុងភ័យចង្រៃឲ្យខ្ចាយបាត់អាចកាន់
sang xa rằng tóc bàn xa xaព្រះអង្គនៅសងថ្ងៃសាធានិស័យពីបុរាណប្រាំងរៀនប្រាំងស្ដាប់ចេះចាំបានការតាមលំអានបានក្តីសុខអែនមានសុខណាស្មើក្តីស្ងប់បែងចំត្រឹមសុខលាចាតុកតាំងពីលោកលេតទៅមុខក្តីសុខនឹងមានព្រោះធម៌ស្ងប់ញោមសូមបង្គំទួព្រះធម៌ព្រះសង្ឃបវរទាំងក្រុមសពរួមជាត្រៃរតន៍គួរគោរពជាមលំត្រជានៃលោកតាយំសូមសូមអនុមោទនាដែលយើងទាំងខែ3ជុំហើយនាំយកគ្រឿងសក្ការៈទាំងអស់ហ្នឹងមកបូជាចំពោះព្រះពុទ្ធបដិមាចំពោះព្រះពុទ្ធរូបដែលយើងរៀបចំអាសនៈយ៉ាងស្អាតគួរជាទីជ្រះថ្លានៅក្នុងទីនេះណាអញ្ជើញយកទាំងអស់គ្នាយើងក៏មកបូជាព្រះសម្មាសម្ពុទ្ធខ្លួនឯងណានឹងជួយរៀបចំពីលើណារៀបចំពីលើពេញយើងរៀបចំពីខាងក្រោមទៀតយ៉ាងម៉េចយើងដាក់ឲ្យជួមកឲ្យស្អាតនឹងចឹងគឺយកដែលបានទាំងខែបាន2ដងក៏ជាបុណ្យកុសលហើយតែយកដែលបានទាំងខែ1ដងចុងក្រោយទៅក៏ជាបុណ្យកុសលហើយអ្នកដែលបានហើយសោះក៏ត្រេកអរជាមួយគេនោះក៏ជាបុណ្យកុសលទាំងអស់គ្នានឹងទៅណាក៏ទៅជើចោះក៏សុខចម្រើនមកយូរហើយតាំងម៉ោង3ម៉ោង4ដាក់លើនឹងចោះដាក់ខាងលើដាក់ជួរដាក់ចិត្តគ្នាណាតែរៀបចំមកចិត្តគ្នាយើងដាក់បានច្រើនដាក់លើនឹងហើយដាក់ពេញយើងដាក់ខាងក្រោមទៀតមកតែយើងមានអញ្ជើញនៅស្វាត់ស៊ីធររហូតដល់ភ្លឺបានដែរណាយើងហើយនៅស្វាត់ស៊ីធរថ្វាយព្រះសម្មាសម្ពុទ្ធធរនមស្ការធរអីចឹងណាចេះធរអីក៏សូត្រធរហ្នឹងទៅឬក៏ថាទៅផ្ទះក៏មិនប្រខិតមិនប្រខំនៃញោមញាតពុទ្ធបរិស័ទដែរព្រោះអាចស្អែកថ្ងៃសៅរ៍អីចឹងទៅធ្វើដំណើរទៅដើរកម្សាន្តទៅណាកាន់
สรุปนะอยากกระตุกนะอยากกระตุกกระตุกก็เป็นจานบอลนะđặt hàng lê tính như đặt hàng cao tiền mà đấy đặt chua màu xa ở đây đó việc việc chọn cả lơ xa thái việc đặt tiền ở bù chia thoại và đặc biệt một hiện có xa tiền trong đây cả tiền là có xa tiền trong đây nó suốt trời luônที่กลายเป็นเจ้ากระทรวงไกลนอคนนะยึดโยงกับบริษัทกระไตรกระครูตัวอแต่การจัดต้องเป็นปณีโจรูนปรุงในพิธีกรรมวิสาขบูชีวันอารัสมัยไฮวัดตัวตาไอในไงนี่คือจีไงฉลองชิลัมบ่สายนึกบางคนเรานึกมองขโมยนึกโจรฉลามทำไมใหญ่rồi thì làm kỳ quán làm rồi chắc sập rồi đấy lời học bữa đấy đó phải làm thay ra kỳ quán làm rồi học kỳ quán làm rồi chắc sập rồi dân cả sơn play lo gần quyền doanh nghiệp kỳ quán sao ra thì rồi sẽ tập tôi chơi cái đây còn là sập chơi làm thay đó rồi chơi Nama Jai. Nama Jai. Xả thuốc nhôm. Xả thuốc nhôm. Chân lâu đây nó đang Phật thoại trong đấy cho con đi chơi nằm trái bisa ada bisa mau tidak để ông phải có tiền đó Ada semua nomor deh. Yo. Di pin ông thiết kế ra bay chất một bò có số đặt đó phải tiền Số rồi. Số tham có mình.
Ôi, mày lấy sâu quá đấy. Đấy. Chu là phi năng tàu cái này mình cầm Sâu cái này. Sâu đó. Chẳng cái tàu ọt ra là tịch nhẹ.
เ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ไตรโล